សម្រាប់បងបងដែលមានស្បែកក្រិនក្រើមស្ងួតឬក៏ខ្មៅស្អាប់អីពីច្រើនបងបងគឺមើលរំលង scrub ចឹងហើយបាទបងបងប្រើប្រភេទលេលាបខ្លួនឬក៏ប្រភេទម៉ាស់អប់ស្បែកអីហ្នឹងគឺវាអត់ឃើញផលទេបងបងបងដឹងស្រាប់ហើយថា scrub គឺមានតួនាទីជួយជំរុញកោសិកាចាស់ចាស់បានល្អជួយកាត់បន្ថយស្នាមនិងជួយស្បែកបងបងសភ្លឺនៅប្រទេសជប៉ុនណាបងបងគឺគេកំពុងតែលក់ដាច់ brand Dove នេះមែនតើដែលមានច្រើនក្លិនសម្រាប់ឲ្យបងបងជ្រើសរើសហើយ Dove នេះសាច់ scrub គឺល្មួតមែនតើបងបងអត់ឈឺស្បែកទេបងបងចង់បានជា set ក៏បានដែរគឺមាន set ជាមួយនឹងសាប៊ូដុសខ្លួនបន្តមកទៀតគឺ brand Vicon សម្រាប់បងបងដែលប្រញាប់ចេញក្រៅហើយចង់បានស្បែកសភ្លឺអីបងអាចប្រើបាន Estani Body Scrub នេះគឺជា scrub អំបិលស័ក្តិសមសម្រាប់បងបងដែលមានបញ្ហាក្រិនក្រើមនៅកែដៃកញ្ជើឬក៏ជង្គង់បើប្រភេទ scrub ស្ករនេះវិញគឺជួយកាត់បន្ថយស្នាមជាំក្រិននិងខ្មៅស្អាប់បានល្អមែនតើជួយឲ្យស្បែកបងបងសភ្លឺឡងនិងមានសំណើមផងដែរបើ scrub អំបិលវិញមិនត្រឹមតែជួយជំរុញកោសិកាចាស់ចាស់បានល្អទេគឺជួយបន្តឹងស្បែកកាត់បន្ថយភាពយឺតធ្លាក់និងជួយឲ្យមានរាងស្អាតចាំមកដល់ glowing pack របស់ជប៉ុននេះបងបងប្រកាសជាស្គាល់ហើយដែលជាប្រភេទម៉ាស់អប់ស្បែកបងបងអប់បានទាំងមុខនិងខ្លួនគឺវាជួយធ្វើឲ្យស្បែកបងបងសភ្លឺនិងមានសំណើមសម្រាប់ Make the Spa គឺជាប្រភេទម្សៅ spa ដែលជួយកាត់បន្ថយស្នាមនិងជួយឲ្យស្បែកសភ្លឺអញ្ចឹងបើសិនបងបងចង់បានផលិតផលណាដែលលក់ដាច់នៅប្រទេសជប៉ុនផ្ទាល់អីបងបងអាចមកហៅបាននៅហាង Luxury ទាំងពីរសាខាឬក៏បងបងអាច chat កម្មង់ក្នុង page ហ្មងក៏បានដែរណាបងបង។